ស្វាគមន៍មកកាន់ Flash New อันត្រជាមតៃវ៉ាន់កាន់តែរើខ្លួនលែងរួយហើយលើនេះចិនបដូរចិត្តហើយសម្រាប់ដកកិច្ចសន្យាដែលថាមិនបញ្ជូនกองទ័ពឬមន្ត្រីរដ្ឋបាលរបស់ខ្លួនមកកោះតៃវ៉ាន់បើនៅពេលណាមួយខ្លួនត្រូវគ្រប់គ្រងកោះនេះនោះនេះបើយោងតាមឯកសារផ្លូវការដែលចិនបានបញ្ជាការពីថ្ងៃពុ ក្រោយបានបកកាក់បတ်បញ្ចប់ការធ្វើសមយុទ្ធដល់ធំសម្បាមរបស់ខ្លួនប៉ុន្តែនៅតែរ្សាកាលបាត់ជាប្រចាំដដែលនៅក្នុងឯកសារនេះដែលគេឲ្យឈ្មោះថាសៀវភៅសនោះគឺមានការបញ្ជាក់ជាថ្មីអំពីការកម្រាមកំហែងរបស់ចិននៅក្នុងការប្រាប្រាក់កងកម្លាំងបណ្ដាប់អาวុធតាម៣វាដណ្ណាំយកកោះតៃវ៉ាន់មកគ្រប់គ្រងនៅក្នុងនោះទីបញ្ជាការដ្ឋានភូមិភាគខាងកើតនៃកងតបរំដោះប្រជាជនចិនបានលើកឡើងថាសមយុទ្ធយោធារបស់ខ្លួនទាំងនៅលើផ្ទៃសាគូនិង តៃអាកាសជុំវិញកោះតៃវ៉ាន់គឺបានបញ្ចប់ដោយបានទទួលជោគជ័យហើយកងកម្លាំងទាំងនេះនឹងតាមដានស្ថានភាពនៅច្រកសមុទ្រតៃវ៉ាន់គ្រប់ដងហើមចែងចោលព្រមទាំងបន្តហ្វឹកហាត់និងត្រៀមខ្លួនសម្រាប់ការប្រយុទ្ធតែម្ដងដើម្បីការពីអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់ខ្លួនឱ្យតរតែបាន ន <Nee kilowat universal movement> <Nee> ៅក្នុងសភាពដដែលនេះរដ្ឋាភិបាលទីក្រុងបេកាំងបានបន្តលើកឡើងថាខ្លួននឹងធ្វើការដោយស្មោះត្រង់បំផុតនិងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពរបស់យើងដើម្បីសម្ raiz បាននឹងការបង្រួបបង្រួមដោយសន្តិវិធីប៉ុន្តែយើងនឹងមិនបោះបង់ក្នុងការប្រើប្រាស់កងកម្លាំងនោះឡើយហើយនឹងจัดវិធីនៃការគ្រប់ជ្រើសចាំបាច់ទាំងអស់ដើម្បីប្រឆាំងនឹងការជ្រៀតជ្រែកពីកម្លាំងខាងក្រៅនិងទប់ទល់រាល់សកម្មភាពបដិគលខ្លួនទាំងអស់ ទ្វីបបាត់ចិនប្ដូរចិត្តយ៉ាងណាក៏ដោយប៉ុន្តែតៃវ៉ាន់មិនប្ដូរការតាំងចិត្តរបស់ខ្លួនឡើយដោយនៅតែបដិញ្ញាដរដដែលដដែលថានឹងប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីការពារដែនកោះរបស់ខ្លួនពីការឈ្លានពានរបស់ចិនឲ្យតរតែបានសូមបញ្ជាក់ថានៅក្នុងសៀវភៅសដែរចែងនៅក្នុងឆ្នាំ1993និងឆ្នាំ2000ចិនបានចែងថាខ្លួននិងមិនបញ្ជូនតបឬមិនត្រីរដ្ឋាភិបាលមកកោះតៃវ៉ាន់នោះទេបន្ទាប់ពីខ្លួនបង្រួបបង្រួមតៃវ៉ាន់បានសម្រេច ពោលគឺនឹងຕົកតៃវ៉ាន់ឲ្យរស់នៅស្ថិតនៅក្នុងឋានៈដំបានរដ្ឋបាលពិសេសដោយនៅហុងកុងដែលអនុវត្តតាមគោលការណ៍ប្រទេសមួយប្រព័ន្ធពីរប៉ុន្តែនៅក្នុងសភាពសោះថ្មីនេះកថាខណ្ឌទាំងនេះគឺលែងមានឃើញទៀតហើយហេតុដូច្នេះតើនេះគឺជាការចង់ចំណេញដាច់ចំណងសម្រាប់តៃវ៉ាន់ឬយ៉ាងណាដែលត្រេកត្រអាលក្នុងការទទួលស្វាគមន៍លោកស្រីប៉េឡូស៊ីណូ រុស្ស៊ីធ្លាប់គំរាមថាថ្ងៃអវសាននឹងមកដល់សម្រាប់ថ្នាក់ដឹកនាំអ៊ុយក្រែនបើហ៊ានតែប៉ះអង្គតិភិបិត្រក្រមៀល ប៉ុន្តែការគម្រៀបបែបនេះມັນអាចធ្វើឲ្យប្រធានាធិបតីបេដុងដៃវ៉ូឡូឌីមសាលែនស្គីព្រឺរំបាននោះឡើយដោយការពីរម្សិលមិញលោកបានប្រកាសរួចហើយសង្គ្រាមនៅអ៊ុយក្រែនចាប់ផ្ដើមចេញពីអ៊ុវទ្វីបក្រមៀលហេតុដូច្នេះដាច់ខាតត្រូវតែបញ្ចប់វិញដោយការរំដោះចេញពីតំបន់នេះឲ្យតរតែបានលោកវ៉ូឡូឌីមសាលែនស្គីបានថ្លែងដែរមិនខ្លាចរអានិងសម្ដីគម្រាមរបស់រុស្ស៊ីបែបនេះបន្ទាប់ពីមានហេតុការណ៍ផ្ទុះកើតឡើងផ្ទួនផ្ទួននៅមូលដ្ឋានតពកាសរបស់រុស្ស៊ីមួយកន្លែងនៅក្នុង ដែលបណ្ដាលឲ្យមនុស្សម្នេញបាត់បង់ជីវិតប្រធាននេតថបដៃស្មារតីរឹងរូបនេះມັນបានលើកឡើងពាក់ព័ន្ធទៅនឹងការផ្ទុះនេះទេប៉ុន្តែថាក្រីមៀលគឺជារបស់អ៊ុយក្រែនហើយចឹងហើយយើងនឹងមិនបបងអ៊ុយទ្វីបមួយនេះឡើយនៅក្នុងហេតុការណ៍ដាច់ដライមួយទៀតលោកសាលែនស្គីបានសច្ចាថាយោធារបស់អ៊ុយក្រែននឹងឲ្យរុស្ស៊ីភ្លក់រੁចជាតិនៃការឈឺចាក់វិញដើម្បីសងសឹកចំពោះការបាញ់ផ្លោងនៅក្នុងដំបន់នេះប្រភពទីត្រូវដែលបណ្ដាលឲ្យមនុស្ស13នាក់បាត់បង់ជីវិតនិង10នាក់ ចេញទៀតរងរបុសនោះនៅក្នុងករណីនេះលោកសាលែនស្គីបានបញ្ជាក់ជាថ្មីថាវិធីលឿនបំផុតដែលអាចបញ្ចប់សង្គ្រាមអ៊ុយក្រែនបានគឺផ្ដាច់ជីវិតរុស្ស៊ីឲ្យបានច្រើនតាមដែលអាចធ្វើទៅបានសូមបញ្ជាក់ថាកាលពីខែមុនលោកឌីមិត្រីមិតវេដេវអតីតប្រធានាធិបតីរុស្ស៊ីបានគំរាមកប់កប់មាត់រួចហើយថាបើអ៊ុយក្រែនហ៊ានតែផ្ដោតគោលដល់លើក្រេមៀលអញ្ចឹងនៅពេលនោះថ្ងៃអវសាននឹងមកដល់ភ្លាមភ្លាមដែរសម្រាប់ថ្នាក់ដឹកនាំអ៊ុយក្រែនហើយចឹងមានតែរងចាំមើលទេថាតើលោកវ ហ៊ានឆៃឆ្លងក្របមីលឫទៅរំដោះឧបទ្វីបមួយនេះបានដែរឬក៏យ៉ាងណា ប្រទេសចិនដែលរុស្ស៊ីຈັດຕົកថាជាមហាមិតដាច់ថែបរបស់ខ្លួននោះបានຈັດຕົកអាមេរិកថាជាមេនាំភ្លើងដ៏សំខាន់សម្រាប់វិបត្តិដែលកំពុងតែផ្ទុះឡើងនៅក្នុងប្រទេសអ៊ុយក្រែននេះបយងតាមការចេញផ្សាយដោយផ្នែកងាយសារព័ត៌មាន CNA នៅក្នុងថ្ងៃប្រហោះនេះនៅក្នុងកិច្ចសម្ភាសន៍ជាមួយអ្នកផ្នែកងាយសារព័ត៌មានរុស្ស៊ីដែលហៅឈ្មោះថា Tatas កាលពីម្សិលមិញនេះលូកសាំងដែលជាអគ្គរដ្ឋទូតចិនប្រចាំទីក្រុងមូស្គូបានមានប្រសាសន៍ថានៅក្នុងនាមជាអ្នកផ្ដួយផ្ដើមក្នុងនាមជាមេដឹកនាំ នឹងដ៏សំខាន់សម្រាប់វិបត្តិនៅអ៊ុយក្រែនអាមេរិកបានខិតខំកៀកកោតសម្ពនបំមិត្តដាក់តន្តកម្មលើរុស្ស៊ីនៅក្នុងទំហំមិនធ្លាប់មានទេពីមុនមកហើយទន្ទឹមគ្នានោះពួកគេក៏កំពុងតែបន្តផ្ដល់អាវុធយ៉ាងសស្រាក់សស្រាំទៅឲ្យអ៊ុយក្រែនផងដែរពលគឺមានកោដៅចង់ឲ្យរុស្ស៊ីទុនខ្លួនតាមរយៈសង្គ្រាមរយៈពេលយូរនិងចង់ឲ្យរុស្ស៊ីដកដង្ហើម[]');លរួចដោយសារតែរងនូវតន្តកម្មដោយថ្មោសង្កត់ពីលើ ក្រៅពីនេះលោកសាងបានរិះគន់ចំពោះដំណើរទស្សនកិច្ចរបស់លោកស្រីណាន់ស៊ីពេឡូស៊ីទៅកាន់កោះໄតវ៉ាន់កាលពីសប្តាហ៍មុនផងដែរហើយថាអាមេរិកកំពុងតែព្យាយាមយកយុទ្ធសាស្ត្រដែលប្រើនៅអ៊ុយក្រែនមកប្រើនៅក្នុងតៃវ៉ាន់ដែរដែលបេចចេះអាចភ្លើងសង្គ្រាមត្រជាក់ឆាប់ឆាបឆួលឡើងនៅក្នុងគោបំងធ្វើឲ្យរុស្ស៊ីនិងចិនខ쌓ព្រមព្រំគ្នាជាចុងក្រោយលោកបញ្ជាក់ថាមានតែគោលការណ៍មិនជ្រៀតជ្រែកចូលទៅក្នុងកិច្ចការផ្ទៃក្នុងរបស់អ្នកដទៃទេទើបអាចរក្សាស្ថិរភាពនិងសន្តិភាពនៅលើពិភពលោកបាន រូបភាពកាយរណបថ្មីរបស់ក្រុមហ៊ុន Planet ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានបង្ហាញថាមានយន្តហោះរបស់រុស្ស៊ីយ៉ាងតិច7គ្រឿងត្រូវបានបំផ្លាញនៅក្នុងហេតុការណ៍ផ្ទុះយ៉ាងតិចចំនួន2លើកកាលពីថ្ងៃអង្គារនៅមូលដ្ឋានតបអាកាសរបស់រុស្ស៊ីនៅក្នុងឧបទ្វីបគ្រីមៀលរូបភាពផ្កាយរណបនៅថ្ងៃទី9ខែសីហាបានបង្ហាញឲ្យឃើញអំពីយន្តហោះចម្បាំងមួយចំនួនស្ថិតនៅភូមិខាងជើងនៃមូលដ្ឋានតបអាកាសហ្សាក់គីប៉ុន្តែរូបភាពផ្កាយរណបថ្មីដែលគេថតនៅថ្ងៃទី10ខែសីហាបង្ហាញឲ្យឃើញអំពីបំណែកនៃយន្តហោះយ៉ាងតិច7គ្រឿង នៅបែកខាងកើតនៃមូលដ្ឋានតបអាកាសដដដែលចំនួនយន្តហោះចម្បាំងដែលខូចខាតនៅក្នុងមួយថ្ងៃយ៉ាងច្រើនបែបនេះគឺជាការខូចខាតយ៉ាងធ្ងន់ធ្ងរបំផុតមិនធ្លាប់មានទេសម្រាប់กองតបអាកាសរុស្ស៊ីបានកឹតចាប់តាំងពីសម័យសង្គ្រាមលោកលើកទី2មកសូមបញ្ជាក់ថាសម្រាប់មូលហេតុនៃការផ្ទួននៃមូលដ្ឋានតបអាកាសខាងលើគឺគេមិនទាន់បានដឹងច្បាស់ណឡើយទេប៉ុន្តែក្រសួងការបរទេសរុស្ស៊ីបានលើកឡើងថាវាបានដាល់មុខពីការបំផ្ទុះគ្រាប់នៅក្នុងក្លាំងមួយចំនួនចោល សហរដ្ឋអាមេរិកបានចោទប្រកាន់សមាជិកម្នាក់នៃកងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់កាលពីថ្ងៃពុធពីបอร์ดរៀបចំគម្រោងការធ្វើខិតលោកចនប៊ូតុនដែលជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកដូណាល់ត្រាំអតីតប្រធានាធិបតីអាមេរិក រងយុទ្ធធរបានចាត់ប្រក័ណ្ឌថាលោកហ្សារីមអាយុ45ឆ្នាំទំនងជាត្រូវបានលើកទឹកចិត្តឲ្យរៀបចំគម្រោងការធ្វើអតេគិតលោកប៊ូតុនដើម្បីសងសឹកឲ្យលោកកាសេមសុលៃម៉ា ނީ mei បញ្ជាការនៃកងឆ្មាំបដិវត្តអ៊ីស្លាមអ៊ីរ៉ង់ត្រូវបានសម្លាប់នៅក្នុងការវាប្រហារដោយទ ro របបអាមេរិកនៅក្នុងប្រទេសអ៊ីរ៉ាក់កាលពីខែមករាឆ្នាំ2020នៅក្នុងគម្រោងការរបស់ខ្លួនលោកហ្សារ៉ាមបានស្នើសុំពរដ្ឋអាមេរិកម្នាក់ឲ្យថតរូបរបស់លោកប៊ូតុនដោយប្រាប់ថានឹងយករូបភាពទាំងនោះ ទៅប្រាស្រ័យសម្រាប់ការចេញផ្សាយសិភើបន្ទាប់មកពរដ្ឋអាមេរិកម្នាក់នោះបានណែនាំឲ្យលោកសារ៉ាំស្គាល់អ្នកផ្ដោត program ម្នាក់ដែលស៊ីឈ្នួលថតរូបលុះមួយខែក្រោយមកក្រុមអ្នកសិស្សអង្កេតបានលើកឡើងថាលោកសារ៉ាំបានតេកតងមកអ្នកផ្ដោត program រូបនោះឲ្យបានផ្ដោតប្រាក់25ម៉ឺនដុល្លារឲ្យបុគ្គលរូបនោះដើម្បីជួយណែនាំម្នាក់ឲ្យសំឡាប់លោកប៊ុលតុនសូមអរគុណសម្រាប់ការតាមដាន Flash News អន្តរជាតិ